ករណីថ្មីបរិភរម្នាក់ដោយសារតែអត់ពេងលួចដកទំពាំងគេ40000មិនចាស់តាមទាន់ឲ្យធ្វើត្រាប់តាមដោយប៉ូលីសអ៊ីចឹងបរិភរម្នាក់ជាកម្មកករសំណងដោយសារតែកាត់តរោគសត្វមិនបានក៏ក្រឡេកឃើញទំពាំងនៅក្នុងចំការរបស់គេដោះក៏មានຈັດចង់លួចទំពាំងដើម្បីមកចំអែតក្រពះ គាត់ក៏បានលួចកាត់ទ like ំពាំងគេចំនួន4មើមយកមកធ្វើមហោមពេលដែលកំពុងតែជិតទំពាំងសុកសងស្រាប់តែម្ចាស់គេតាមមកដល់ផ្ទះតែម្ដងក៏បានចេះស្ដីប្រមាថគាត់ជាខ្លាំងមិនត្រឹមតែប៉ុណ្ណោះក៏បាននាំរស់នោះឲ្យទៅដល់ចំការកន្លែងដែលគាត់លួចកាច់ទំពាំងឲ្យធ្វើត្រាប់ថាកាច់របៀបម៉េចដូចជាសមត្ថកិច្ចឲ្យជន់ល្មើសខិតកម្មណាមួយធ្វើត្រាប់លងវិញអញ្ចឹង ពលតៃសកម្មភាពរបស់ម្ចាស់ចំការធ្វើអោយប្រិមត្តពុកម៉ែបងប្អូនជាច្រើនខឹងសម្បាក្រន់តែទំពាំង40000សោះដល់ថ្នាក់បងហោះវីដេអូធ្វើបាបគាត់ដល់ថ្នាក់នេះអ្នកខ្លះក៏បាននិយាយថាមើលសភាពរបស់គាត់ក៏គួរអោយអាណិតដែរមិនគួរណាម្ចាស់ចំការហ៊ានលើកដៃធ្វើបាបគាត់ឡើយខោចងខ្សែខោរុហែកបើសិនជាគាត់អ្នកមានគាត់ក៏មិនមកលួចកាច់បែបនេះដែរពាកថៃចោអ្នកណាក៏ស្អប់ប៉ុន្តែចូលមានពីរប្រភេទចូលលួចដើម្បីមាន ເຈົ້າລួយໃນໃບຈໍາແັດກະປេះຍັງກູ່តែມືລຕາມເຈັກສໃດບໍ່ກວດອັດຄັງກູ່តែເອົາກວດឬກະເຈັກລົມເລຍກວດຄືດັ່ງມັນກູ່ນາຖອດກວດບົງຮໍໃຫ້ຖ້າມແຕງឲກວດຖືຕາບໂດຍជាກວດປະປົດບັດລະເມືອເຄດການນາមួយອີ່ຈັ່ງຈ້ານີ້ຄືជាເລື່ອງໃໝ່មួយទៀតໃຫ້ໂດຍບໍຣະມະນະກວດບານລួយກាច់ຕົມແປງຂອງເກເຮົາໝຈາເກຕາມຕອນກະ ថតបងហោះហើយឲ្យគាត់ធ្វើត្រាប់តាមពេលដែលគាត់កាច់ទំពាំងនៅចំការទីតដោយបុរាខាងលើគាត់បានរៀបរាប់ថាដំងឡ ாய் គាត់បំណងគាត់ទៅដកផ្សិតនោះទេប៉ុន្តែដោយសារតែរោគมันបានហើយក៏សុកចិត្តកាច់ទំពាំងរបស់គេដើម្បីមកធ្វើម្ហូបចំអែតក្រពះ មើលសភាបរបស់គាត់ជាមួយនឹងសំដីបំពែកឃើញថាគាត់ជាអ្នកក្រខ្លាំងមែនតើក៏មានបងប្អូនជាច្រើនបញ្ចេញមតិនៅក្នុងបណ្ដាញសង្គមគឺផ្សេងផ្សេងគ្នាហើយក៏អាណិតដល់ចោផងដែរទោះជាគាត់ចោពិតមែនប៉ុន្តែលួចដើម្បីចំអែតក្រពះតែប៉ុណ្ណោះអ្នកខ្លះក៏បាននិយាយថាមិនមែនជាការលើកទឹកចិត្តឲ្យធ្វើចៅនោះទេប៉ុន្តែមើលតាមសភាបជាក់ស្ដែងចា៎អរគុណច្រើនព្រមទាំងអស់គ្នាតាតងនឹងពលមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា